ពេញសៀបកាលណាបងគ្រូចាតិកាវត្តលួងស៊ីសវត្តរតនារាមហើយសេចក្តីគោរពជ្រះថ្លាមកស្ការថ្វាយគុំកាលណាបងគ្រូសច្ចៈធនោបែនសវុតបងគ្រូព្រះសម្បុអនុគុណស្រុកគុលបរិយនិងជាគ្រូចាតិកាវត្តស្រាប់ទាំងដែលគង់លើក្រែធម្មវាសនាដោយសេចក្តីគោរពជ្រះថ្លាមកស្ការថ្វាយគុំកាលណាបងគ្រូគ្រប់ព្រះអង្គដែលជាធម្មរតឹកក្នុងការសម្ដែងពធក្នុងពេលព្រឹកនេះនៅការមកស្ការថ្វាយគុំកណ្ដាធរៈធម្មោសានបុនសិញជាចាស់ដើមទានប្រធានបុណ្យក្នុងកម្មវិធីបុណ្យរលឹកការប្រាក់រស្មីសាមគ្គីដើម្បីបានកសាងអង្គតែស្ថានីយវិទ្យុនិងមកស្ការថ្វាយគុំកណ្ដាប្រធានគ្រប់ព្រះអង្គទូសេចក្តីគោរពរាប់អានពួកកណ្ដាលោកអ្នកដែលមានអាយុទាំងអស់តែគង់នៅក្នុងវត្តធម្មជាស្រ័យវត្តលួងច្រឡំដល់ធម្មសាមគ្គីពង្រោងនិងចម្រើនពរញាតិញោមទាំងអស់គ្នាទាំងញាតិញោមអ្នកស្រុកនេះហើយនិងអ្នកស្រុកឯណាដែលមកពីណាពីណីទាំងអស់ណាញាតិញោមបងប្អូនទាំងអស់គ្នាញាតិញោមព្រឹកនេះសុខសប្បាយទេបងសុខសប្បាយណាសុខសប្បាយទាំងអស់គ្នាញឹមញាតិញោមញឹមសប្បាយចិត្តនៅក្នុងកិច្ចការងារបុណ្យកុសលហ្នឹងហើយញាតិញោមមកក្នុងពេលនេះគេថាมันមានការបង្ខិតបង្ខំពីបុគ្គលណាទេគេថាមកដោយទឹកចិត្តសទ្ធាតាមស្ដាប់ឮមកហ្នឹងគឺថាញាតិញោមមួយចំនួនហ្នឹងដោយលោកចាស់គ្រូបានសវុតលើកបាញ់ហ្នឹងគេបានហៅទៅមកដែរណាមកដោយសទ្ធាទេមិនមែនមកយ៉ាងម៉េចទេថាមកដោយទឹកចិត្តជ្រះថ្លាហ្នឹងហើយឃើញថាញាតិញោមជើញមកច្រើនមើលទៅក៏គ្រាន់តែឃើញញាតិញោមហ្នឹងក៏ជ្រះថ្លាបានធ្វើអីគេថាឃើញញាតិញោមមកច្រើនអញ្ចឹងចិត្តហ្នឹងវាសប្បាយរីករាយជ្រះថ្លាពីការតាមហ្នឹងហើយញាតិញោមជ្រះថ្លាទេញាតិញោមមកឃើញរោងបុណ្យហ្នឹងក៏រៀបចំតុបតែងល្អនឹងវាជ្រះថ្លាសប្បាយចិត្តដែរហ្នឹងហើយចិត្តហ្នឹងឯងគឺជាចិត្តប្រកបទៅដោយចិត្តបុណ្យណាអញ្ចឹងនៅក្នុងប្រធានបទក្នុងថ្ងៃនេះគឺទាក់ទងនៅក្នុងសារនិយធម៌ហ្នឹងហើយតែមានចំណុចទី1គឺមេត្តាកាយកម្មការប្រព្រឹត្តយ៉ាងម៉េចដែលឈ្មោះថាការប្រព្រឹត្តប្រកបទៅដោយមេត្តាផ្នែកកាយកម្មហ្នឹងហើយអញ្ចឹងមិនបានរៀបរាប់អីច្រើនទេខ្ញុំព្រោះថាមកមានកំណត់ត្រូវប្រគេនចង្ហាន់ព្រះសង្ឃច្រើនអង្គផងហើយធម្មកថាក៏ច្រើនអញ្ចឹងចូលទៅក្នុងធានបទទី1គឺថាសារនិយធម៌ដែលមានមេត្តាកាយកម្មញាតិញោមរាល់ថ្ងៃដែលមានមេត្តាទេញាតិញោមមានទេឃើញមកគ្នាមានញោមដាក់គ្នាទេញោមយកមកមកទៅខេត្តទីប្រទេសកម្ពុជាបានជួយអត់ទៅហើយញោមដាក់គ្នាតិចទៅបាទណាนั่นคือចិត្តដែលមេត្តាអកាយដែលប្រកបទៅដោយមេត្តាគឺថាมันបៀតបៀនมันបៀតបៀនដោយច្រើនគឺថាខ្មែរយើងមួយចំនួនច្រើនមេតិចទេណាមួយចំនួនច្រើនហ្នឹងគឺថាពេលជួបគ្នាมันសូវមាននៅកាយដែលប្រកបទៅដោយមេត្តាដែលប៉ះទង្គិចគ្នាតែងតែលើកទោសដាក់គ្នាទៅវិញទៅមកក្នុងគោលបំណងថាចង់បានឈ្នះរៀងខ្លួនមិនអញ្ចឹងញោមអើយអារម្មណ៍បែកឆ្វេងអត់ទៅហើយទៅប្រេតមុនដំបូងសោះមើលហ្នឹងហើយអញ្ចឹងមុនដំបូងដែលយើងជួបគ្នាហ្នឹងគឺត្រូវប្រព្រឹត្តទៅដោយការមានមេត្តាដល់គ្នាហ្នឹងហើយមេត្តាដល់គ្នាយើង
ចេះញញឹមដាក់គ្នាហ្នឹងគឺជាមុនដំបូងហ្នឹងកាលណាបើយើងញញឹមដាក់គ្នាហើយកាយហ្នឹងវាទៅយ៉ាងម៉េចប្រកបទៅដោយមេត្តាមិនបៀតបៀនហ្នឹងហើយមិនបៀតបៀនគ្នាទៅវិញទៅមកដោយកាយហ្នឹងហើយឬក៏លោកឲ្យឈ្មោះថាអភ័យទានអភ័យទានណាចា៎ខ្ញុំហ្នឹងហើយអភ័យទានគឺការអនុគ្រោះដែលលើកលែងឲ្យគ្នាទៅវិញទៅមកហ្នឹងហើយតែឲ្យច្រើនគឺមិនសូវមានអញ្ចឹងទេហ្នឹងហើយមិនសូវមានអញ្ចឹងទេពេលជួបគ្នាឧទាហរណ៍គ្រោះថ្នាក់ចរាចរណ៍មួយហេតុអ្វីបានជាគ្រោះថ្នាក់ចរាចរណ៍ឥឡូវទៅកងរត់បាត់ទេខ្ញុំឲ្យតែបុកគ្នាប្រាវទៅកងចុះប្រយមូលហេតុអីហ្នឹងហើយខ្លាចគេវៃតែបងប្អូនកូនចៅគេមកបើបងប្អូនគេមកសន្លប់គេដាក់មកងាប់ទៅហ្នឹងហើយហ្នឹងគឺខ្វះអីខ្វះនៅមេត្តាកាយកម្មហ្នឹងហើយអត់មាននៅមេត្តាកាយកម្មទេចិត្តវាក្តៅឡើងវាបញ្ចេញនៅកាយបញ្ចេញនៅកាយណាដោយការបៀតបៀនគ្នាទៅវិញទៅមកណាដោយការបៀតបៀនគ្នាទៅវិញទៅមកណាសម្បូរឯងញោមសម្បូរឯងចឹងសម្បូរឯងចាញោមណាដែលរំបាត់ឯងដែលរំធំបាត់ឯងចាញោមពេលជាន់ជើងគ្នាលោកថាក់ជើងពីរកាប់មកខ្លួនឯងហ្នឹងហើយนั่นคือเรื่องปัจจัยក្នុងសង្គមបច្ចុប្បន្នนั่นคือមានចឹងមែនហ្នឹងហើយមានចឹងមែនវាថាពេលប៉ះគ្នាបន្តិចបន្តួចហ្នឹងគឺយើងអត់មានការមេត្តាដល់គ្នាទេកាយរបស់យើងណាហ្នឹងហើយតែងតែបៀតបៀនគ្នាហ្នឹងហើយមិនបានអីបានឲ្យគេជឿចាប់ហ្នឹងក៏សប្បាយចិត្តបានឲ្យគេបែកក្បាលតិចក៏សប្បាយបែកក្បាលណាបីគេបែកក្បាលក៏សប្បាយចិត្តបីគេបែកកុំបែកបាត់ក៏សប្បាយចិត្តហ្នឹងហើយនឹងដោយសារអីដោយសារតែកាយយើងមិនបានសម្រួលប្រកបទៅដោយមេត្តាទេហ្នឹងហើយចេះតែចំឈ្នះចំចាញ់វាបានប្រយោជន៍អីមកទៀតញោមបានជាគំនុំគូគួនចងពីចងអាធិធគ្នាទៅវិញទៅមកវាមិនមែនជាផ្លូវដែលយើងធ្វើឲ្យយើងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនទេញាតិញោមចង់សុខអីញាតិញោមរាល់ថ្ងៃនេះចង់បានគ្រប់គ្នាទាំងអស់ហ្នឹងហើយមានអ្នកណាអត់ចង់សុខទេមកនេះគឺថាក្នុងគោលបំណងចង់បានសេចក្តីសុខតែមួយយ៉ាងប៉ុន្តែសួរថាដំណើររបស់យើងរាល់ថ្ងៃការប្រព្រឹត្តឥរិយាបថរបស់យើងរាល់ថ្ងៃប្រព្រឹត្តទៅជាសេចក្តីសុខហើយនៅណាដែលបៀតបៀនអ្នកដទៃប្រើដោយកម្លាំងបាយណាយើងនឹងគឺជាឥរិយាបថដែលប្រព្រឹត្តទៅជាសេចក្តីសុខក៏ដូចយ៉ាងម៉េចទេញោមអើយហ្នឹងហើយឥរិយាបថបែបហ្នឹងគឺមិនមែនជាឥរិយាបថដែលប្រព្រឹត្តទៅជាសេចក្តីសុខទេចុះហេតុអ្វីបានជាយើងខំម្ល៉េះញោមហេតុអ្វីបានជាខំប្រព្រឹត្តធ្វើម្ល៉េះបើដឹងថាហេតុទាំងអស់នោះវាមិនមែនជាសេចក្តីសុខហើយហេតុអ្វីបានជាយើងខំម្ល៉េះខំដោះខាត់ឬក៏ខំបំពេញបន្ថែមដោះខាត់ហ្នឹងហើយខំដោះខាត់អាសេចក្តីអាក្រក់ហ្នឹងណាសេចក្តីអាក្រក់ដែលវាកើតឡើងហ្នឹងណាខំដោះខាត់ចេញណាកុំឲ្យវានៅតែស្មុកនៅតែស្ដុកជាពិសេសហ្នឹងគឺចិត្តនឹងតែម្ដងដោះខាត់ឲ្យណាស់អប់រំឲ្យណាស់ត្រូវមានស្មារតីពេលនេះកំពុងស្ដាប់ធម៌ឲ្យយល់ដឹងថាយើងកំពុងតែស្ដាប់ធម៌ហ្នឹងហើយកុំឲ្យចិត្តរបស់យើងប្រព្រឹត្តទៅតែប្រទេសតែប្រដាស់ខ្វះនៅសមាធិញាតិញោមសោះមានសមាធិទាំងអស់គ្នាស្ដាប់ធម៌មែនទេញាតិញោមស្ដាប់បានទេស្ដាប់បានសម្បើមហ្នឹងហើយហើយសារៈនិយធម៌នេះគឺ
men bọn sầm đai tròn tay mà đu phong khné thế bọn sầm đai đau bị khổ phong khné đau bờ sông phong khné đại ruộng nơi này đông ti vật ti ram nó người ta trời miền nè cài bật nè bà con từ đôi mê ta nè ngày rồi miền cài nè ấy bà con từ đôi mê ta nhiệt nhôm đang một sự đạp thua nó có bà con từ đôi mê ta con đấy bắt từ đôi chân dạng này nó có cùng toàn vây cùng toàn tập cái này đó cho giống chành thì một lô phải bắt sân đâu chăm tập cái này nè cùng ơi mà cha san bôn sinh đang on the bôn chất nè ngày lư và cả mấy tham viên dân nhôm dây đào mùi thôi toàn chọp bôn quá nè ngày lư tục vì ni vì nu đang cứ thầm mà đa thế dân nhóm rường chẳng ọt nâng mẹ nó dân nhóm mà là dân nhóm để sẽ đạp thoát nó trên dây đào lốt ấy nè rồi vô ai mò bật nào một cái thầm mà mình chưa đấy nhận đại châu quan khăn lăng trên ghế dây đào lô khăn lăng trên kia nè nè này mền đấy nhận dùng đây á thế tham tha nhân nhôm na để mền đó nhân nhôm na để mền có xa thu ảnh một tận địa bòn nè này dân trật đăng thả nông cầm lăng trong bộ bấy đây bọn sầm đầy nhất đó nè bộ cua piel miền cà lơ tô nè đợt tây chia cầm lăng mền đấy nhận dùng nè này bộ cua piel miền cà lơ tô nè đợt tây chia cầm lăng chắc cái ra bắt rồi bao bộ cua piel cái tha tay để lơ tô nè đợt tây nè này ọt đai khơi đi chụp đôi đỏ rồi bao nè đợt tây thế lơ tô bị đi bị nu nè sập cọp bài dáng non cô bồng non tha đầm bây giờ cái chữ chạp
យើងបានជួបជុំគ្នាដោយច្រើនបានមកប្រពក្នុងពិធីបុណ្យពលឺការប្រាក់ស្មីសាមគ្គីខ្ញុំមានផ្លែទេប៉ុណ្ណឹងខ្ញុំមានការប្រាក់សាមគ្គីស្មីការប្រាក់លើនេះមានពលឺការប្រាក់ពលឺការប្រាក់បានន័យថាពលឺហ្នឹងមានរស្មីផ្សាយចេញខ្ញុំហ្នឹងហើយមានរស្មីផ្សាយចេញច្រើនគឺកសាងដងអង្គការវិទ្យុថតវិទ្យុតែខ្ញុំអាចផ្សាយនៅបញ្ញាបានច្រើនតែតែចឹងការចេញបន្តទៅខ្ញុំកណាមិនចំណាយពេលច្រើនទេព្រោះពេលវេលាប្រហែលតែ10នាទីកណាហើយមិននឹងទេក៏បងគ្រូបានថាអង្គខ្ញុំកណាជាលេខានុពន្ធមែនទេខ្ញុំសូមchia sẻខ្ញុំកណាជាជំនួយការទៅជំនួយការអង្គគ្រូលេខាលោកលឺអង្គចិត្តទៀតហើយញាតិញោមដែលច្រើនអត់សូវស្គាល់អាត្មាទេស្គាល់តែញាតិញោមណាដែលស្គាល់ហើយទេញាតិញោមណាដល់ស្គាល់នៅហើយញាតិញោមស្គាល់អាត្មាម្នាក់នៅទីនេះអត់មានស្គាល់សោះមើលញាតិញោមស្គាល់សូមលើកជើងលើកដៃសូមលើកដៃញាតិញោមប្រហែលនេះអូច្រើនណាស់ហ្នឹងចាត់ពីអ្នកឡើងច្រើនណាស់ខ្ញុំលើយណាថ្ងៃខ្ញុំកណាចាសូមចំណែកបងមកទេថាខ្ញុំណាមកភាពពិភពសវណ្ណបញ្ញាយើងសវណ្ណាយារីតែច្រើនសូវអានឈ្មោះត្រូវហើយឈ្មោះនឹងវែងពេកបើអាចបលាទៅអាចបានទូកងោមួយបានឈ្មោះហ្នឹងហ្នឹងឯងនៅខាងក្រុងបយបែបឆ្ងាយពីញាតិញោមបន្តិចបងហើយតែបើនៅក្នុងធម៌ក៏មិនជាឆ្ងាយប៉ុន្មានតែឃើញញាតិញោមថ្ងៃនេះជួយមកច្រើនប៉ុណ្ណាជួយមកច្រើនតែទាំងសុទ្ធតែអ្នកជាខ្លាខាងប៉ុនញាតិញោមតែគេមិនហៅក៏មកដែរមានច្រើនណាតែថ្ងៃដែលសាជាខ្លាខាងប៉ុនវិសោនេះឯងដែលលោកអ្នករៀបរៀងលោកមានកំណត់ពុទ្ធអានដើម្បីបានប្រព្រឹត្តទៅជាប្រយោជន៍មួយរួមសម្រាប់បងប្អូនសាសទាំងអស់គ្នានឹងគណៈទាំងនឹងគឺមានតកតនទៅក្នុងប្រធានបទយើងក្នុងថ្ងៃនេះនៅក្នុងបេដកលេខ26ដែលតកតនទៅនឹងសារនិយធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងថាសារនិយធម៌នេះគឺជាធម៌គួររលឹកទាំងមាន6យ៉ាងតាសារនិយធម៌ទាំង6យ៉ាងដែលបានជាព្រះអង្គទ្រង់បានប្រកាសសម្ដែងដើម្បីឲ្យមនុស្សសត្វអនិច្ចទាំងឡាយគួររលឹកនៅក្នុងសារនិយធម៌ទាំង6ព្រះអង្គទ្រង់បានប្រកាសសម្ដែងទាំង6ហើយចាស់ខាងពុំរោក៏បានហើយមួយតកតងទៅនឹងកាយកម្មប្រកបទៅដោយមេត្តានៅក្នុងអង្គទី2ព្រះអង្គទ្រង់បានប្រកាសសម្ដែងថាមនាលភិក្ខុទាំងឡាយភិក្ខុគូកប់បីបន្តនៅវិជ័យកម្មរបស់ខ្លួនប្រកបទៅដោយមេត្តាចំពោះសត្វព្រះវិចារីបុគ្គលទាំងទីចំពោះមុខនិងកម្លាំងមុខនេះជាសារនិយធម៌ទី2សូមអនុមោទនាតន់ចប់ទៅនេះសាធុហ្នឹងហើយមកនៅឃើញញាតិញោមសាធុលឿនហ្នឹងចេះទេនៅក្នុងកាលមួយនោះមានអ្នកស្មូតអ្នកស្មូតគាត់រវល់ច្រើនពេលដែលរវល់ច្រើនចឹងទៅប៉ុន្តែអ្នកសូត្របងសិពើនេះណាផ្សេងណារវល់ច្រើនដល់ចឹងទៅគាត់អត់ដល់ឡើងនៅពេលដែលគាត់អរតនីប្រសងសម្ដែងធម៌ហើយលោកចាប់ដើមនមស្ការអីបដាអញ្ចឹងទៅក៏លោកទៅមុនមកពីប្រទេសឥណ្ឌាផងក៏ប្រកេនបនជូនបនអីអស់អញ្ចឹងទៅណាលោកស្រីសូមអនុមោទនាហើយញាតិញោមក៏ថាដូចញាតិញោមទាំងឯងសាធុតែអ្នកស្មូតមកគាត់ងើបពីដីឡើងពីក្បាលមីក្រូមិនតន់អស់ចិត្តនឹងសាច់ធម៌ហើយលោកនេះតបានទេណាទៅជូនបនហ្នឹងប៉ុន្តែអ្នកស្មូតយើងស៊ីបើនេះនៅណោះអ្នកស្មូតហ្នឹងឯងហ្នឹងគឺថាអត់តអានដឹងអីផងមិនតអស់ចិត្តនឹងសាច់ធម៌តបានទេសនាផងអ្នកស្មូតលោកបាត់ហើយចឹងនៅក្នុងសារនិយធម៌ទី2ប្រកបទៅដោយវិជ័យកម្មប្រកបទៅដោយមេត្តា
ចឹងនៅក្នុងសេចក្តីនេះគឺថាពុទ្ធបរិស័ទយើងជាច្រើនគឺថាប្រើពាក្យសម្ដីរបស់ខ្លួនក្នុងការតំណាក់តំណងនៅក្នុងចំណុចទី2នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយញាតិញោមណាទេមិនស្គាល់គ្នាហៅតាមឆ្លើយរកមកនិយាយនៅនេះហ្នឹងហើយនៅក្នុងការតំណាក់តំណងជាទូទៅគឺភាសាការទូគឺយើងប្រើភាសានិយាយនេះឯងតែភាសានិយាយគឺថាពុទ្ធបរិស័ទយើងអាចបង្កប់នៃការនិយាយឲ្យល្អបើមិនល្អទេវាទៅប្រៀបដូចជាថ្នាំអញ្ចឹងញាតិញោមថ្នាំដែលយើងជាបាលត្រូវវាជារោគតែយើងប្រើថ្នាំខុសវាត្រូវជាធ្វើបាបខ្លួនឯងភាសានិយាយដូចកម្រិតមុខពីរដែរកាលណាបើញាតិញោមនិយាយឲ្យបុគ្គលនឹងល្អនិយាយមិនល្អគឺថាឲ្យបុគ្គលនឹងអាចពិនិត្យអន្តរាយដោយសារពាក្យសម្ដីរបស់យើងបានគេពាក្យមួយគេតែងពោលថាអណ្ដាតជាអាចកន្លងបានសុខទុក្ខផងក៏ព្រោះអណ្ដាតតើពាក្យនេះនិយាយច្រើនតែអាក្រក់ដាក់គេតែនិយាយថាអណ្ដាតជាអាចកន្លងបែកមាត់ច្រើនដងឬអាសាអណ្ដាតច្បាស់តែនិយាយដើមគេច្រើនអញ្ចឹងចាស់គេតន់គេបាយអញ្ចឹងតែនិយាយខ្ញុំណានិយាយដើមចាស់សានសិនចាស់ណាមានខ្ញុំយើងនិយាយនឹងឯងគឺថានៅពេលដែលយើងនិយាយទៅកាន់គ្នាប្រកបទៅដោយចិត្តមេត្តាបានន័យថានិយាយដល់មិនចង់ឲ្យអ្នកដទៃហ្នឹងវិនិច្ឆ័យនិយាយដល់មិនចង់ឲ្យអ្នកដទៃហ្នឹងអន្តរាយនិយាយមិនចង់ឲ្យអ្នកដទៃហ្នឹងខ្លាំងកាហាយប៉ុន្តែយើងដល់ច្រើនដូចជាមិនសូវអញ្ចឹងទេកាលណានិយាយដាក់ពួតប៉ុកនិយាយដើមគេនិយាយនេះចេះនិយាយនោះចុះនិយាយនោះចុះអីយ៉ាងទៅផុតពីនិយាយហ្នឹងអញ្ចឹងទៅតានេះចេះតានោះចុះយ៉ាងទៅផុតពីតានឹងទៅលោកនេះចេះលោកនោះចុះហើយបានរឿងធំមែនទេកាលណានិយាយដើមលោកបាទធ្ងន់ណាស់ញាតិញោមបើយើងចេះជាភេទមែនទេប្រសងជាឧត្តមភេទញាតិញោមជាហិនភេទចឹងភេទគឺដាច់ស្រឡះពីគ្នាហើយការប៉ះពាល់ទៅជាមួយនឹងប្រសងនេះសម្ដេចប្រសងរាជជួនណាជួតញ្ញាណោដែលជាបិតាស្ថាបនាអសរសាស្ត្រជាតិរបស់ខ្មែរយើងលោកថាកាលណាប៉ះពាល់ជាមួយប្រសងប្រៀបដូចទៅកន្លែងលេងជាមួយនឹងភ្លើងចឹងញាតិញោមពេលដែលប៉ះភ្លើងក្តៅហ្នឹងញាតិញោមក្តៅហ្នឹងចុះប៉ះប្រសងក្តៅហ្នឹងឬសើក្តៅសាច់ជាតិហ្នឹងហើយចឹងប្រសងប្រៀបបានទៅជាមួយនឹងភ្លើងចឹងញាតិញោមកាលណាប្រើពាក្យសម្ដីមិនល្អចំពោះលោកគឺថានាំបាបកម្មធ្ងន់ណាបាបកម្មធ្ងន់ដែលនាំឲ្យញាតិញោមពុទ្ធបរិស័ទយើងហ្នឹងដែលជាហេតុមួយមិនល្អដែរដូចបងគ្រូដែលស្រោលើកពីខាងដើមមកចឹងគឺថាតែច្រើនអ្នកដែលនិយាយដើមលោកមែនតើគ្មានអ្នកក្រៅខេគ្មានអ្នកនៅខាងក្រៅណាទេវាចឹងនិយាយទៅចូលវត្តញឹកហ្នឹងនិយាយដើមលោកហ្នឹងពុំមកទៅស្គាល់លោកតិចម្ដងមកត្បូងទៅថ្វាយអង្គមលោកអីមានភេសជ្ជៈមានអីចឹងទៅដល់យូរទៅមកទៅថ្វាយអង្គមលោកហើយមានភេសជ្ជៈទៀតទៅមកទៅលែងថ្វាយអង្គមលោកដល់ពេលមកម្ដងទៀតមកលែងថ្វាយអង្គមលោកហើយយកពីវត្តទៅវិញទៀតប៉ុន្តែនិយាយយើងនឹងនេះណានិយាយនៅហ្នឹងហើយច្រើនតែអញ្ចឹងដល់ពេលស្គាល់ដឹងចិត្តមែនទេនៅក្នុងបទហ្នឹងគឺថាលែងសើខ្វាយខ្វល់ក្នុងកិច្ចរបស់ខ្លួននៅក្នុងកតបកិច្ចរបស់ខ្លួនជាឧបាសកឧបាសិកានៃកិច្ចការដែលត្រូវធ្វើនេះគឺពុទ្ធបរិស័ទក៏អត់សូវបានគិតនៅក្នុងចំណុចហ្នឹងចឹងទៅក៏ចេះតែធម្មតាទៅញាតិញោមណាញាតិញោមពេលដែលនិយាយទៅតាំងចិត្តឲ្យហ្មងណាតាំងចិត្តទី1គឺថាមិនចាក់ដល់អ្នកដទៃទី2មិនរត់ខ្លួនអ្នកដទៃទី3គឺថានិយាយហ្នឹងមិនពោលពាក្យកុហកអីចឹងទៅទី4គឺថានិយាយមិនឲ្យអ្នកដទៃគេក្តៅខ្លោចផ្សាដោយសារខ្លួនបុគ្គលដែលច្រើននិយាយតាមគេច្រើនតែចង់តអួតថាខ្លួនឯងហ្នឹងល្អមែនទេញាតិញោមធម្មតានិយាយអ្នកដទៃថាគេមិនល្អចង់អួតថាខ្លួនឯងនេះល្អណាស់ប៉ុន្តែអ្នកដែលប្រកបទៅដោយចិត្តនៃមេត្តាមែនតើនៅក្នុងការគិតពិចារណាប្រកបទៅដោយធម៌គឺថាគាត់ដឹងថាបុគ្គលដែលនិយាយដើមគេដឹងច្បាស់ថាបុគ្គលនឹងមួយនឹងល្អដែរបើល្អមកតែគាត់មិននិយាយមែនទេញាតិញោមរឿងនិយាយអត់ហាមទេញាតិញោមរឿងខ្លះពិតត្រង់ត្រូវតែនិយាយដែរបើមិននិយាយមិនដឹងទេពីព្រោះគេតែនិយាយថា